អញ្ចឹងលោកហ្នឹងក៏គ្មានរឿងអីដែលថិតថេរគង់វង្សអីនៅជាមួយយើងទេសូមឲ្យតែយើងលែងយ៉ាងម៉េចនាំគ្នាប្រឹងធ្វើល្អในការឡើងពីខ្លួនយើងទៅវិញទៅយើងកុំនាំគ្នាតែសាទររឿងអាក្រក់បើកាលណាយើងសាទររឿងអាក្រក់ព្រោះយើងចង់ឲ្យរឿងអាក្រក់នោះកើតឡើងអញ្ចឹងបើយើងសប្បាយមើលគេជេរគ្នាដូចបរៀនកូនយើងឲ្យចេះជេរគ្នាអញ្ចឹងដូចបង្រៀនចៅយើងឲ្យចេះជេរគ្នាអញ្ចឹងបើយើងសប្បាយរឿងមិនពិតដូចធ្វើឲ្យសង្គមនឹងសម្បូរដោយរឿងមិនពិតអញ្ចឹងព្រោះសម្បូរអីអ្នកធ្វើនៅឃើញថាធ្វើរឿងមិនពិតអញ្ចឹងគេចូលចិត្តក៏ចេះតែនាំឲ្យធ្វើរឿងមិនពិតទៅអត់ដល់តែមិនពិតយូរយូរទៅនៅលើដល់ទៅអត់អីទេដល់ប៉ះលើខ្លួនឯងទើបស្រែករកថាឯណាទៅយុត្តិធម៌ទាំងតែពេលដែលយើងកំពុងតែធ្វើជាមួយអ្នកដទៃយើងអត់បានស្រែកថាគេនោះកំពុងតែរកអយុត្តិធម៌ទេមើលលោកហ្នឹងមិនទៅហៅពណ៌ខៀវមិនទៅហៅពណ៌សនៅលោកទាំងឡាយឆ្លើយស្មានទេឯណាគេហៅពណ៌ខៀវនោះឯណាគេហៅពណ៌សនៅលោកអ្នកថាទេលោកខ្មៅថាកសែងពៀននឹងពណ៌សលោកទាំងឡាយថាខៀវចំណេញតែឆ្លោះគ្នាតែប៉ុណ្្នឹងរឿងពិតមិនពិតនេះវានៅលើភាពពិតរបស់វាវាអត់នៅលើអ្នកថាទេហើយចាំសម្ដីនេះចេញពីអ្នកណាក៏ដោយវានៅលើរឿងពិតនិងមិនពិតទេវាអត់នៅលើមាត់ទេអញ្ចឹងយើងក៏បីមានសតិសម្បញ្ញៈឲ្យល្អឲ្យលំធំឲ្យងំមានឲ្យខ្ជាប់ខ្ជួនឲ្យប្រសើរឡើងដើម្បីកុំឲ្យធ្វើខ្លួនរៀនចាប់ដល់ថ្នាក់ខ្ពង់ខ្ពស់ឬក៏មានវ័យចម្រើនដោយវ័យប៉ុន្តែធ្វើខ្លួនឲ្យជាឲ្យងាយតាមតែសម្ដីហ្នឹងមិនប្រសើរទេយើងក៏បីត្រេះរិះពិចារណាហេតុផលឲ្យឃើញកុំឲ្យលឹងជាមួយនឹងសម្ដីវាគេថាអើឆ្វេងហើយបើឃើញស្ដាំហើយនៅតែថាអើឆ្វេងតាមគេហ្នឹងមិនយ៉ាងទេក៏បីត្រេះរិះសិនទៅថាឆ្វេងឬស្ដាំស្ដាំឬឆ្វេងសឬខ្មៅក្រហមឬខៀវយើងរាល់ថ្ងៃលេខ9ហើយលេខ6ដូចគ្នានឹងមួយឈរនៅកន្ទុយមួយឈរនៅក្បាលទៅឆ្លុះគ្នាពេញតែនឹងកន្លែងហ្នឹងតែយើងពិតយ៉ាងម៉េចរឿងទាំងអស់មានភាពពិតរបស់វាប៉ុន្តែចិត្តមួយពិតកើតពីហេតុពិតមួយពិតប្រឌិតអាប្រឌិតនេះក៏ពិតដែរពិតតាមតែកើតអញ្ចឹងមកពីហេតុដែលគេធ្វើអញ្ចឹងហើយគេនិយាយអញ្ចឹងគេថាអញ្ចឹងតែប៉ុន្តែរឿងមិនពិតមិនពិតត្រង់ថាវាមិនមែនជាហេតុជាបច្ច័យរបស់អ្នកដែលសាងទេតែនឹងក៏បីយើងពិចារណារឿងហ្នឹងទៅកុំឲ្យថ្ងៃក្រោយធ្វើជាឆ្ងល់ឲ្យគេជន់បំរើអកុសលឬក៏បំរើឲ្យអត់ប្រយោជន៍ដល់អ្នកដទៃដែរមិនដឹងខ្លួនក៏បីមានបញ្ញាត្រេះរិះខ្លួនឯងហើយសូមលោកទាំងឡាយជ្រះថ្លាចំពោះគុណនៃព្រះត្រៃរតន៍ចាស់ព្រោះតែការជ្រះថ្លាចំពោះគុណនៃព្រះត្រៃរតន៍គឺថាមិនចេះខុសទេការជ្រះថ្លាចំពោះបុគ្គលនេះដែលខុសខ្លះត្រូវខ្លះនោះព្រោះលោកហ្នឹងសុទ្ធតែជាអន្ទាក់របស់មួយទេគេក្រំដើរជាងយើងត្រង់ថាគេរៀនខ្ពស់ជាងយើងប៉ុន្តែបើគេធ្លាក់មួយថ្នាក់ហើយយើងរៀនទាន់គេវិញក៏យើងប្រសើរដូចគេអញ្ចឹងដែរមានអីប៉ុន្តែការដែលប្រសើរមែនទែនត្រង់ការគោរពព្រោះវត្ថុដែលគួរគោរពការបូជាចំពោះបុគ្គលដែលគួរបូជាតែមិនមែនការនិន្ទាចំពោះបុគ្គលដែលគួរនិន្ទាទេព្រះអង្គព្រះអង្គហាមព្រោះជាវិរិយធម៌យើងស្រឡាញ់ការពេញចិត្តការនិន្ទាគេវិរិយធម៌ហ្នឹងវាញ៉ាំងឲ្យយើង ជួបដែលរឿងដែលគេចូលចិត្តមិនទាវិញដែររឿងល្អក៏គេមិនទាទៅយើងមិនល្អព្រោះតែយើងធ្លាប់សន្សំពូជអញ្ចឹងហើយកាលណាសន្សំវាច្រើនតែខុសលោកទៅបើសន្សំត្រូវមនុស្សមិនសូវសន្សំទេច្រើនតែសន្សំខុសព្រោះថាការសន្សំខុសវាងាយជាងការសន្សំត្រូវដែលអញ្ចឹងមនុស្សចូលចិត្តអ្វីដែលងាយហើយងាយនឹងហើយដែលជាការសន្សំខុសសំខុសចឹងរដូវនេះក៏ជារដូវធ្លាក់ភ្លៀងដែលយើងគិតថាដល់ខែភ្លៀងក៏ភ្លៀងនឹងហើយយើងតែខឹងថាមិនបានភ្លៀងកើតទេមួយខែមុនវាក្តៅមិនក៏យើងឆ្ងល់ថាមិនបានក្តៅមកទេរដូវក្តៅដល់ពេលយើងតោះមិនក្តៅតោះមិនភ្លៀងបើនិយាយមែនទេយើងឈួតមិនត្រូវមិនមែនមេឈួតទេយើងដឹងថាខែហ្នឹងវាក្តៅហើយបកែក្តៅហ្នឹងបកែចាស់បកែឡើងដល់ដល់រដូវភ្លៀងបកែក៏ភ្លៀងទៀតដល់អញ្ចឹងមិនមែនមេអ្នកឈួតទេយើងទេអ្នកដែលមិនគ្រប់មកព្រោះតែតោះមេតោះដីអស់មនុស្សតោះតោះមេអស់មនុស្សតោះតោះដីជារឿងដែលសត្វលោកទាំងឡាយកំពុងតែជាប់ដូចតែគ្នាតែមិនតែភ្លៀងក៏ភ្លៀងតែសាកមិនភ្លៀងក៏មិនស្រ័យរកភ្លៀងបន់ស្រន់អុជធូបសុំរកភ្លៀងបានភ្លៀងហើយក៏ទោសថាអេមិនអាណិតខ្ញុំធ្វើបន់មកទេភ្លៀងអត់មានភ្នែកថាបុណ្យបុណ្យនៃទេតែដល់ខែនេះមកយ៉ាងដល់ខែយើងចង់បានក៏អត់បាននេះអញ្ចឹងយើងក៏បីរៀនសកលសម្គាល់ថាឥឡូវយើងចង់ធ្វើបុណ្យថ្ងៃហ្នឹងអញ្ចឹងហើយកុំតែយើងមានអីកុំមានទ្រព្យអត់ទ្រព្យទេមិនបានធ្វើប្រសិទ្ធភាពអញ្ចឹងទេអញ្ចឹងប្រយោជន៍និងប្រយោជន៍សំទ្រព្យសិនមកឲ្យចង់ធ្វើទៀតអាហ្នឹងធ្វើតាមក្រោយទៀតទៅយ៉ាងណាមិនចង់ឲ្យគេល្អធ្វើល្អខ្លួនឯងសិនមកលែងអីគេធ្វើល្អតាមយើងទេអ្នកណាមិនតាមក៏មិនតាមទៅអ្នកណាតាមក៏តាមមកប៉ុន្តែបើយើងអត់ចង់ល្អផងចេះថាគេអាក្រក់ណាអាក្រក់ណាពិសេសប្រាប់គេថាណែស្អប់យើងនឹងដល់ទៅណាក៏ជេរអញដែរគាត់តែជួបគាត់មិនទាន់ជេរគាត់បានចឹងមិនថារឿងនឹងឡើយវាអត់មានថាកើតឡើងអត់ហេតុអត់បច្ច័យទេវានៅលើយើងសន្សំហើយក៏សូមអរគុណសាជាថ្មីដល់អស់លោកទាំងឡាយដែលបានជេរមកក្នុងទីនេះច្រើនគ្នាផងខ្ញុំកណាប្រហែលថ្ងៃនៅតែលើអាកាសមិនបានចុះដីចុះមកមិនដែរទេចឹងទៅចុះមកហើយក៏ជិះមកពីក្រោយឡានក្បួនអស់លោកហ្នឹងឃើញសារ៉ានគេនៅពីក្រោយបាននៅក្រោយគេតាមមករហូតមកអញ្ចឹងទៅហ្នឹងហើយព្រោះនឹកឃើញថាឲ្យគណៈកម្មការសញ្ញាថាម៉ោង2ហើយទៅគ្នា6 7នាក់ដែលឆ្មាមកមុន2នាក់មុនដោយសារតែគេបែកយន្តហោះទី2បាទ2នាក់នោះវាឲ្យមកពេលព្រឹកម៉ោងយប់មិញចេញម៉ោង12យប់អស់មកដល់ខ្មែរម៉ោង8ម៉ោង9ហ្នឹងហើយ12យប់ម៉ោង9មកដល់វិញនេះក្រុមទៀតចេញមកដល់ឃើញប្រាប់មកមិញថាចង់មកដល់ខ្មែរម៉ោង1ដែរអញ្ចឹងរវល់តែចិនពីហ្នឹងទៅទៅទៀតចាប់ទៅទៀតហើយរវល់ទៅទៀតដល់ហើយហើយការងារច្រើនចឹងហើយជួបខ្លះជួបខ្លះអីអាចជាស្រ័យអត់ទោសទៅហើយបានមានឱកាសបានជួបគ្នាមានបុណ្យមានទានយ៉ាងទៅសារតែពាក្យថាការងារមិនស្រួលដូចការកូនទេការកូនការតែ2ថ្ងៃ3ថ្ងៃយ៉ាងយូរទៅចប់ហើយហើយហើយតែការងារគឺមានបន្តរហូតអញ្ចឹងទៅហើយអស់លោកមន្ត្រីរាជការលោកសំណាងលោករវល់ទៅលោកចាលមួយម៉ាត់ថាតំណាងរួចអាត្មាហ៊ានតែចាតំណាងសាកមើលបើ ចាមកើតតែថាទទួលហើយត្រូវតែទៅ។